ចា៎នាងគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអ៊ុនវ៉ាន់វីតាកាន់តែធំពេញក្រមុំកាន់តែស្រស់ស្អាតខ្លាំងតែម្ដងចា៎ជាការពិតណាស់ជាជាថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាសម្ដែងវ័យក្មេងកញ្ញាអ៊ុនវ៉ាន់វីតាចា៎ដែលធ្លាប់លេចមុខតាមរយៈរឿង ចាក់ខ្មែរជាច្រើនដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងចាំមិនធម្មតាឡើយចាក់ជាស្ដែងផងដែរនោះក្រៅពីសម្ដែងរឿងល្បីៗជាច្រើនចាក់ហើយបងងាកមកមើលពីសម្រស់របស់នាងវិញចាក់គឺថាស្រស់ស្អាតខ្លាំងតាំងពីក្មេងដែលមានមុខមាត់យ៉ាងគួរឲ្យស្រឡាញ់តែម្ដងចាក់អ្វីដែលសំខាន់នោះទៅតែសម្ដែងជាតួនាងចាប់ការថ្មចាក់ពេលតូចសោះ ចាប់ពេលនាងធំពេញរូបពេញរាងក្រមុំបាត់ទៅហើយចាដែលសម្រស់នាងស្អាតមិនណយទេចាកាន់តែធំកាន់តែស្អាតកំពុះក៏បានចាប់បានមួយចប់តែម្ដងមើលពីជ្រុងណាក៏ស្អាតខ្លាំងរហូតទទួលបានការចាប់អារម្មណ៍ចានឹងសរសើរពីសំណាក់មហាជនមិនតិចឡើយចាចាត្បូងខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូន សូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅឆានែលរបស់នាងខ្ញុំកុំភ្លេចជួយ Subscribe រូបកណ្ដឹងឡាញនិងស្អាមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា